รุมเพิ่มรุมเพิ่มปีตะดาโคปะช่องผลัดปีตะดาโคสดมวยร้อยพีร้อยអង្គជនសមាគមភ្នាក់ងារទេសចរកម្ពុជាដែលយើងហៅកាត់ថាកាតានិងសមាគមទីភ្នាក់ងារទេសចរខេត្តបាវីវងតាវប្រទេសវៀតណាមបានចុះអនុស្សរណៈនៃការយោគយល់គ្នាកាលពីល្ងាចថ្ងៃទី21ខែតុលាឆ្នាំ2019នេះស្ដីអំពីកិច្ចសហប្រតិបត្តិការវិស័យអភិវឌ្ឍទេសចរលោកស្រីឆៃស៊ីវលីនប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាបានថ្លែងថាការចុះអនុស្សរណៈនៃការយោគយល់គ្នាមួយនេះដើម្បីជួយគ្នាធ្វើឲ្យគោលដៅទេសចរនៃប្រទេសជាតិទាំងពីរកម្ពុជានិងវៀតណាមមានសន្ទុះកាន់តែខ្លាំងជាងមុនលោកស្រីថ្លែងថាសមាគមទីភ្នាក់ងារទេសចរខេត្តបាវីវងតាវប្រទេសវៀតណាមក៏ចង់ផ្សព្វផ្សាយតំបន់ទេសចររបស់គេក្នុងគោលដៅស្របទាញទេសចរពីកម្ពុជាឲ្យកាន់តែច្រើនឡើងផងដែរលោកស្រីថ្លែងបញ្ជាក់ទៀតថាយើងព្រមព្រៀងគ្នាក្នុងការជំរុញភ្ញៀវទេសចរទាំងពីរកន្លែងនេះឲ្យកាន់តែច្រើនជាងមុនពិសេសជួយជំរុញភ្ញៀវទេសចរពីប្រទេសវៀតណាមចូលមកកម្ពុជាយើងដែលយើងឃើញថាកម្រិតជីវភាពប្រជាពលរដ្ឋយើងទាំងពីរកាន់តែល្អប្រសើរពីមួយឆ្នាំទៅមួយឆ្នាំលោកស្រីបន្តថាសម្រាប់ខេត្តពងតាវលំហភ្ញៀវកម្ពុជានៅមានកម្រិតអញ្ចឹងទៅវៀតណាមចាប់ផ្ដើមចង់ចូលមកសហការជាមួយយើងបើតាមលោកស្រីឆៃស៊ីវលីនតាមរយៈការចុះអនុស្សរណៈនៃការយោគយល់គ្នានេះលោកស្រីសង្ឃឹមថាកម្ពុជាអាចស្រូបភ្ញៀវទេសចរពីខាងវៀតណាមផងដែរលោកស្រីបានគូបញ្ជាក់ថាសមាគមទីភ្នាក់ងារទេសចរកម្ពុជានិងសមាគមទីភ្នាក់ងារទេសចរវៀតណាមនឹងបង្កើតកញ្ចប់ទេសចរពិសេសមួយលើសពីសេវាកម្មទេសចរធម្មតាដើម្បីឲ្យមានភាពទាក់ទាញកាន់តែខ្លាំងថែមទៀតរវាងប្រទេសទាំងពីរចា៎នេះគឺជាការសហការគ្នារវាងកម្ពុជាវៀតណាមដែលយើងធ្វើនៅរុស្ស៊ីនេះតែម្ដងហើយក្នុងនោះដែរអ្នកស្រីចាឆៃស៊ីវលីនអ្នកស្រីក៏ជាប្រធាននៅសមាគមទេសចរកម្ពុជាហើយអ្នកស្រីក៏នឹងមានវត្តមាននៅក្នុងកម្មវិធីទូទស្សន៍យើងអាចនឹងឆាប់ឆាប់នេះផងដែរថ្ងៃសៅរ៍យើងហ្នឹងឯងថ្ងៃសៅរ៍បន្ទាប់លោកធានថ្ងៃទី2បាទថ្ងៃទី2បាទអស់អស់លោកលោកស្រីនៅនាងកញ្ញាបាទពង្រឹងទេសចរទាំងអស់គ្នាបាទមិនថាឡើយប្រទេសយើងជិតខាងបាទប្រទេសថៃក៏បានប្រទេសវៀតណាមក៏បានប្រទេសឡាវក៏បានប្រទេសចិនក៏បានម៉ាឡេស៊ីក៏បានអ្វីទាំងអស់ឲ្យតែសហការដូចអ្នកសារព័ត៌មានយើងចឹងយើងមានសារព័ត៌មានយើងអាចសហការគ្នាទៅវិញទៅមកបាទប្រទេសជិតខាងអាចទំនាក់ទំនងប្រទេសកម្ពុជាបានដោយសារយើងមានព័ត៌មានផ្ដល់ជូនពួកគាត់អញ្ចឹងពួកគាត់ផ្ដល់ព័ត៌មានជូនមកកម្ពុជាយើងវិញដើម្បីឲ្យដឹងថាព័ត៌មានអ្នកជិតខាងយើងយ៉ាងម៉េចយ៉ាងណាអញ្ចឹងណាចា៎បាទ